មើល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 សំភ្លុកបន្តិចមើលនេះចាក់តដៃហ៎បងប្អូនណា មើលធំទៀតទៅចាក់ ថតទេ អញជួយមិនចេះតា អឺទប់មួយគ្នា នេះមកចាប់ទៀតកាមេរ៉ាចាប់ឲ្យច្បាស់គីឡូបងប្អូនណាអូចេះតែថាអត់ទេណាខ្ញុំ នោះអស់លីង អូបងប្អូនមកស្គមតែបានច្រើនទេបានតែប៉ុណ្ណាបានហើយបានហើយ នេះ លុតតែចឹងបងអូបងនេះខ្ញុំភ្លក់បង ឆ្ងាញ់ណាស់រូបនោះហី ជាតិណា ឈ្ងុយល្អទៀត ណ៎បងស្រីគាត់ថាជួយល្អហើយបងប្អូនគាត់ថាប្រយ័ត្នឥឡូវខ្ញុំភ្លក់ឲ្យបងប្អូនមើលតភ្នែកណានេះអូខេ ឆ្ងាញ់ អាហ្នឹងកម្រើកតារៀនតែក្រៅពីអាទៀតអត់កម្រើកទេ ចា ហើយចុះបើចង់កម្រើកថ្ងៃឯងកម្រើកដែរ អត់ទេអានេះវាត្រូវពេលវេលា ដល់ពេលអឺហើយបងប្រុសគាត់ទៅណា ចាប្តីខ្ញុំត្រូវឆ្នាំ ទៅរកឆ្នាំ ចា ឥឡូវបងស្រីអ្នករៀបចំ ចា ហើយ ខ្ញុំរៀប បងប្អូនទៅរ ឆ្នាំ ក ចាំណែប្តីខ្ញុំអ្នកត្រូវចា អូអូឥឡូវប្រហែលជាម៉ោងប៉ុន្មានបានបងប្រុសគាត់មក បន្តិចទៀតដល់ហើយមក អញ្ចឹង ហើយចា អូអូអូ ចាគិតមកចាគិតមកហើយប៉ុន្តែទៅដល់ មកអត់តាន់ដល់ ចា អឺអឺប្រហែលជាអាចបន្តិចទៀតមកមកឯង ចាបន្តិចទៀតមកដល់ហើយ បន្តិចទៀតមកណោះ ចាត្រូវដាក់ថ្នាំរៀបថ្នាំអុយតិចជនយើង ពេលណាមកភ្ញៀវយើង ភ្ញៀវ អញ្ចឹងបានន័យថាភ្ញៀវដែលគាត់យកទៅប្រើហ្នឹងបានផលមានភ្ញៀវចាស់ចាស់ត្រឡប់មកវិញច្រើនទេទិញច្រើនទេ មានចាស់ចាស់ណែអតិថិជនទិញម្ដង4 10លើកទៅគិតក៏មានដែរ អូ ចា4 5លើកម្នាក់ម្នាក់ក៏មានដែរគិតធ្លាប់ទិញណា ឈ្មោះវាជារួមរហស្សនាមឈ្មោះអីគេលើកមុន កំរើអាត្រៀត កំរើអាត្រៀតហ៎ ចា ហើយឈ្មោះកម្រើកអាត្រៀតទេចុះបញ្ជាក់ចេញមួយអាហ្នឹងកម្រើកតែអារៀតទេក្រៅពីអាត្រៀតអត់កម្រើកទេ ចា ហើយចុះបើចង់កម្រើកថ្ងៃឯងកម្រើកដែរ អត់ទេអានេះវាត្រូវពេលវេលា ដល់ពេលអឺបងប្អូនណាអ្នកដែលខ្សោយមិនកម្រើកឥឡូវអេបងបងប្អូនខ្លះគាត់ឆ្ងល់ថាអេកម្រើកតែអាត្រៀតចុះបើគាត់ចង់កម្រើកមិនអាត្រៀតវិញមិនទៅកម្រើកអត់ហ្នឹងហើយបងប្អូនមិញដូចគាត់បញ្ជាក់ខ្ញុំបានសួរគាត់ហើយអឺ ចង់និយាយថាអតិថិជនដែលគាត់យកទៅហើយណាដែលជាវទៅហើយត្រឡប់មកវិញអត់គាត់ថាមានតែខ្លះជាវដល់5ដង 4 5ដងខ្លះ មានតែខ្លះជាវដល់4 5ដង ចា4 5ដង10ដងក៏មានដែរចា អញ្ចឹងបានន័យថាបើសិនជាអញ្ចឹងដាច់ជាប្រចាំ ដាច់ជាប្រចាំរាល់ថ្ងៃនេះ ដាច់រាល់ថ្ងៃមួយថ្ងៃអាចបានប្រហែល មួយថ្ងៃបាន4 10 20កញ្ចប់ទៅអត់ទៀងដែរចា អូបានច្រើនតាបងប្អូន ចា មួយថ្ងៃ10កញ្ចប់20កញ្ចប់ អាអត់មានស្ទះដែររត់អត់ទាន់ រត់អត់ទាន់ ចា អូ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  អតិថិជនត្រូវការច្រើនទៅក៏វាស្ទះចា អឺ រត់អត់ទាន់ រត់អត់ទាន់ទេ បើអាមួយថ្ងៃពីរថ្ងៃទៅខ្ញុំចេញទៅរោឆ្នាំទៀតទៅបានផ្ញើទៅគិតបន្តទៀតចាចា បងប្អូនឥឡូវកាមេរ៉ាចាប់មុខបងស្រីច្បាស់បន្តិចណែមើលមកចាប់ខាងក្រោយនេះសិតតែកំពុងតែរៀបចំទុកឲ្យភ្ញៀវបងប្អូននេះខ្ញុំក៏អត់ស្គាល់ដែរខ្ញុំគ្រាន់តែមកផ្សាយទេមកថតរាល់វីដេអូរបស់ខ្ញុំគឺខ្ញុំត្រូវតែមកដល់ទីតាំងជាក់ស្ដែងអត់មាននេះទេណាអត់មានចេតនាទេឲ្យបងប្អូនជឿពិតប្រាកដថាអូអត់មែនកុំឲ្យថាចេតនាណាអូខេឥឡូវយើងចាំមើលចាំជួបបងប្រុសទាំងអស់គ្នាមើលបន្តិចទៀតគាត់មកហើយបងស្រីគាត់ថាតិចទៀតមកជួបចិត្តដល់ម៉ោងដែលគាត់មកហើយ ចាចិត្តដល់ម៉ោងហើយ ម៉ោងដល់ចាំសង្ស័យចិត្តដល់ម៉ោង work ហ៎ ត្រូវណែ សង្ស័យចិត្តដល់ម៉ោងកម្រើកអីដឹងអូខេឥឡូវយើងចាំគាត់ទាំងអស់គ្នា ចា មកបងបងមានសួរបងបាទបាទកំពុងនិយាយដើមមួយថ្ងៃនេះ ថាមកហើយ កំពុងនិយាយដើមមួយថ្ងៃហើយឥឡូវទៅមកពីរហើយបានតែប៉ុណ្្នឹងទេ បានតែនេះហើយ អូបាទមកខ្ញុំជួយដាក់ នេះជាល្ងាចគ្រាន់តែក៏សើពាក់ប្រក់ ហើយបានប៉ុណ្្នឹងបងប្អូនអញ្ចឹងបានភ្ញៀវសើតែចាប់លេខរៀងភ្ញៀវខ្លះសកក់លុយមុនហើយគាត់ទៅរកមកព្រឹកបានតែប៉ុណ្្នឹងហើយនេះរកពីម្សិល ចា រកពីម្សិលរកពីម្សិលបានប៉ុណ្នេះឥឡូវហ្នឹងគាត់ទៅរកបានឥឡូវមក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 គាត់រកបានតែប៉ុណ្្នឹងទេចាំមិនថាបងប្អូន លាកតោះ ណ៎ឥឡូវយើងចាក់មើល ចាចាក់មើលបានប៉ុណ្ណេះហើយចា បានប៉ុណ្្នឹង ចា មករកបានប៉ុណ្្នឹងអញ្ចឹងហើយបានបងប្អូនយើងសិតតែចាប់លេខរៀងដូចនេះហើយហ្នឹងដូចកក់ឡានខ្ញុំធ្លាប់ឮតែគេកក់ឡានកក់ម៉ូតូអាសេរីថ្មីគេសកក់លុយមុនបានឡានជិះមុនលឿនហើយឥឡូវកម្រើកអាត្រៀតដោយសារល្បីពេកឥឡូវនឹងសកក់លុយមុនណាហើយដាក់តាមលេខរៀងអ្នក ទេបានតែទាំងអស់ណែ បានតែក្រោយគេ ក្រោយគេ បានតែ ចា ក្រោយគេអ្នកណាកក់លុយមុនគឺបានលុយមុនអឺហើយទៅរកឆ្ងាយហ៎បង 3គីឡូ4គីឡូដី តែសម្រាប់គឺយើងទៅរកតែនៅនឹងនៅលើមក នៅលើបាទលើភ្នំនេះ នៅលើភ្ន នៅលើ ំទេ ភ្នំ រកខ្លួនឯងអត់មានយកមកពីណាទេបងប្អូន បានយកពីណាពីណីទេ ហើយថ្ងៃមុននេះខ្ញុំឃើញមានអាអូចង់និយាយទៅវិញចង់និយាយថាអាចយកទៅដាំទឹកផងត្រាំស្រាផងឬមួយមិន ដាំទឹកហូបក៏បានបើនេះអត់ចេះហូបស្រាដាំទឹកហូបបានប៉ុន្តែអត់សូវមានគុណភាពដូចត្រាំស្រាត្រាំស្រា អញ្ចឹងបានន័យថាត្រាំស្រាបានផលជាង ណាបាទជាងការដាំទឹកហូបជាងការហូបអត់អស់វាផ្អូមផ្អូមផ្អូមថ្នាំ អញ្ចឹងហ៎ ថ្នាំ អូ ចា អូអូតែឥឡូវនឹងមានអាត្រាំស្រាមួយសុំភ្លក់តិច អឺពូ មើលរស់មើល មើលមានអត់សុំភ្លក់តិចមើល លើកម្នេះមក ឲ្យឃើញថាគ្រាន់តែនេះណាខ្ញុំចង់ភ្លក់ឲ្យបងប្អូនបានឃើញតិច យកកែវយកកែវ អូ នេះពូ បងប្អូន លោកកែវ បងប្អូ ចាក់ទៅបង នណែកាមេរ៉ាមកណែបងប្អូននេះសុំអាថងនេះគឺសម្រាប់ប្រើខ្លួនឯង ប្រើខ្លួនឯង ប្រចាំអញ្ចឹងទៅ ប្រចាំដាក់ត្រាំទុកជាប្រចាំ មើលចាញ់អត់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  ចាំមើលមិនបាន ចាញ់អត់មកបើកមើល អឺមកលើចាក់ បងប្អូននេះនេះមកចាប់ផ្លាកកំរើកអាត្រៀត អូក្អូប នេះប្រេនរបស់គាត់ណា ក្អូបឈ្ងុយដល់ ហើយ ឈ្ងុយអាទេ អូខ្ញុំថាគីឡូបានជាវគាត់បានកន្លះលីត្រអីយកទៅចាក់វិញអាលី អាលេង អាលីធ្វើម៉េចឡើយ ចាអស់ហើយអីទៅ គាត់បានណាបានមកហាត់ខ្លួនឯងភ្លុកបាន បានមកហិតក្លិនណា ខ្ញុំចង់បានយកទៅប្រើដែរហើយអត់បានទេធ្វើម៉េចទៅ ចាំថ្ងៃក្រោយ ហូបបានទាំងបងទាំងស្រីណោះ ចាបាន បាន អត់មានរើសមុខទេ អត់មានរើសមុខអីចា បងប្អូនប្រុសក៏ប្រើបានបងប្អូនស្ត្រីក៏ប្រើបាន ស្ត្រីក៏ប្រើបានដែរចា បានទាំងអស់ អ្នកតូចអ្នកធំអីចា រូបមន្តយើងបានពីដូនតាយើង បាទបានពីដូនតាមកចំណាំទុកពីឪពីតាមកនោះ កាត់ទុកនៅកាពីឲ្យមើលទៅមើលរៀនតាមគិតទៅ អូហើយលក់ប្រហែលឆ្នាំហើយ ខ្ញុំលក់តាំងពីឆ្នាំ2000 លក់តាំងពីឆ្នាំ2000ចា មកដល់ឥឡូវ20 2025វា25ឆ្នាំហើយ បាទបាទ អញ្ចឹងបើគិតពីភ្ញៀវច្រើនណាស់ បាទ ច្រើន ហើយកាលនោះខ្ញុំនៅទានផងខ្ញុំដាក់លក់តិចតិចតិចបាទ អញ្ចេះវិញចង់និយាយថាលក់25ឆ្នាំ បាទបាទ តែហូបនឹងចាប់ពីប្រហែលឆ្នាំហើយ ហូបនោះយូរហើយ តាំងពីក្មេង បាទតាមពីក្មេងបាទហូបតាំងពីមើលតាំងពី8 79 តាំងពី79 បាទតាំង79 ពីដាច់ហើយហូបមករហូតមក បាទបាទនៅដាំហូបយ៉ាងកាលដល់ហើយចូលមក8 182ខ្ញុំធ្វើទាហានមកខ្ញុំចេះតែដាំហូបថ្ងៃណាអត់បានទៅធ្វើការទៅព្រៃទៅផ្សាយអីទៅល្បាតអីបាទដាំហូបនៅកន្លែងនេះ ហើយអញ្ចឹងបានចេះតែកម្រើកទៅ បាទ តែឥឡូវនឹងចង់និយាយចេះចង់និយាយថាប្រេនបងយើងប្រេនរបស់យើងគឺកម្រើកអាត្រៀតត្រូវទេ ចាចា តែយកមើលក្រៅទៅពីអាត្រៀតកម្រើកបានអត់ហ្នឹងហើយ បានទៅទាំងអស់ណា គេលោកឈ្មោះកម្រើកអាត្រៀតតែចង់ក្រៅពីអាត្រៀតចង់ពេលថ្ងៃទៀតព្រឹកឯងចង់កម្រើកបានអត់ទេ បាទទាំងអស់ ណូគាត់យ៉ាណាមិនកម្រើកតែអាត្រៀតទេពេលព្រឹកក៏បានពេលថ្ងៃក៏បានឲ្យតែចង់ប្រើ OK បងប្អូនឥឡូវតាខ្ញុំសុំភ្លក់បន្តិចមើល បាទនៅវាចិត្តមក មើលសុំភ្លក់បន្តិចមើលនេះចាក់តដៃហ៎បងប្អូនណា មើលធប់ទៀតដល់ចាក់ ថប់ឯង អញជួយលើមិនចេះចា ទប់មិនគ្នា នេះមកចាប់ទៀតកាមេរ៉ាចាប់ឲ្យច្បាស់គីឡូបងប្អូនណាអូយទៅថាអត់ទេណាខ្ញុំ អស់អស់លីង អូបងប្អូនឲ្យសង្ឃឹមថាបានច្រើនហើយបានតែប៉ុណ្ណាបានហើយបានហើយបានហើយ នេះ លោតដាក់ទៅចាំបងអូបងនេះខ្ញុំភ្លក់ឲ្យបង ឆ្ងាញ់ណាស់ក្អូបនោះវិញ ជាតិណា ឈ្ងុយល្អទៀត ណបងស្រីគាត់ថាឈ្ងុយល្អហើយបងប្អូនគាត់ថាប្រយ័ត្នឥឡូវខ្ញុំភ្លក់ឲ្យបងប្អូនមើលតភ្នែកណានេះ OK ឆ្ងាញ់ឆ្ងាញ់ណាស់តែថ្នាំហើយថ្នាំដាក់ច្រើន អស់ហើយបងប្អូនដូចចាំមកជីបបងប្អូនដូចជាតិរបស់គាត់មែនអញ្ចឹងខ្ញុំបញ្ជាក់ពុកម៉ែបងប្អូនអាចប្រើបានទាំងបុរសទាំងស្ត្រីបើសិនជាវ័យរៀងចំណាស់ហូបកាន់តែល្អណោះ បាទបាទបាទ ហើយខ្ញុំសួរមួយទៀតវាជួយបានតែកម្រើកអាទៀតឬក៏ជួយបានអីទៀតសរសៃតម្ងនោម បាទកត្រងនោមចុកដៃចុកជើងស្ពឹកដៃស្ពឹកជើង សម្រាប់អ្នកលក់អី បាទសម្រាប់លក់អី ខ្លាញ់រុំបេះដូងអីក៏ត្រូវ បាទអូ OK អញ្ចឹងបងប្អូនបញ្ជាក់ជូន និយាយជាតិ រាល់ចម្ងល់ឬក៏ត្រូវការកំងឬក៏ប្រឹក្សាព័ត៌មានបន្ថែម chat ចូល page ក៏បានតែតងតាមលេខទូរស័ព្ទដែលមាននៅក្នុងហ្នឹងក៏បានដែរស្ដែងរបស់បងប្រុសនិងបងស្រីពិតប្រាកដមែនអរគុណច្រើន ចា។